ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សម្រាប់រឿងរបស់ Admin Moshita ជួបគ្នាជាមួយ Admin ម្ដងទៀតនៅក្នុងសាច់រឿងកំនុំផ្ដាំស្នេហ៍ក្នុងភាគ5ទាំងអស់គ្នាបន្តមកទៀតសាច់រឿងរបស់យើងនឹងក៏បានកាត់ដល់ពេលវេលាព្រឹកឡើងដែលសារហឹងនឹងភ្ញាក់ពីគេមកមិនឃើញប៉ែសាទេមិនដឹងថាប៉ែសានៅឯណាស្វែងរកក្នុងផ្ទះសពអស់ហើយក៏មិនឃើញដែរនៅខាងមុខផ្ទះនិងក្រោយផ្ទះអីសារហឹងនឹងគេបានព្យាយាមស្វែងរកប៉ែសាហើយថែមទាំងទៅក្រុមហ៊ុនដើម្បីសួរនាំសានលើមិនឃើញប៉ែសាឬមួយក៏អត់តែសានលើថាប៉ែសាមិនទាន់មកធ្វើការទេអីមិនឆ្ងល់ថាមិនក៏សក់ក៏សាហឹងនឹងខ្លាចថាប៉ាន់សារត់ទៅណាអញ្ចឹងពេលដែលសាហឹងនឹងត្រឡប់មកផ្ទះវិញក៏ឃើញប៉ាន់សានឹងនៅក្នុងផ្ទះទេសាហឹងក៏បានមកអោបប៉ាន់សាធ្វើឲ្យបន្លែផ្លែឈើដែលប៉ាន់សាទិញមកពីផ្សារនឹងក៏ពុបអស់អលីងយ៉ាងហ្មងសាហឹងប៉ាន់សានឹងគេទៅតែមកពីផ្សារសោះធ្វើឯងភ័យអីភ័យហើយបន្ទាប់មកក៏ពួកគេទាំងពីរនាក់ក៏ចេញមកអង្គុយនិយាយគ្នាលេងនៅខាងក្រៅប៉ាន់សានឹងក៏បានឲ្យសាហឹងនឹងមានអីចង់សួរនាំគេក៏សួរមកអញ្ចឹងទៅសាហឹងនឹងគេក៏ចង់ដឹងរឿងរ៉ាវរបស់ប៉ាន់សាប៉ាន់សានឹងក៏យកពាក្យសម្ដីរបស់សាហឹងថាសាហឹងនឹងចង់ដឹងរឿងរបស់ខ្លួនកាលពីតូចនឹងអញ្ចឹងប៉ាន់សាគេក៏បាននិយាយទៅចំពោះលោកពូលីដែលជាប្តីចុងរបស់ម៉ាក់គេនោះគឺបានចាប់បង្ខំគេកាលពីក្មេងប៉ុន្តែពេលហ្នឹងគឺបានសំណាងឯម៉ាក់របស់គេហ្នឹងក៏មកជួយតាន់ក៏ប៉ុន្តែម៉ាក់របស់គេហ្នឹងគឺមិនបានប្តឹងលោកពូលីថែមទាំងម៉ាក់របស់គេហ្នឹងគឺមិនដែររំលឹករឿងហ្នឹងឲ្យជាមួយនឹងគេទៀតនៅពេលដែលគេត្រូវការការគ្រប់គ្រងការលើកទឹកចិត្តការលួងលោមពីម៉ាក់របស់គេគឺម៉ាក់របស់គេហ្នឹងសុខចិត្តមិននិយាយអ្វីជាមួយនឹងគេទាំងអស់អញ្ចឹងទៅក៏ធ្វើឲ្យតំណែងម៉ាក់កូនរបស់គេហ្នឹងគឺថាកាន់តែឆ្ងាយពីគ្នាសូម្បីតែនៅថ្ងៃដែលគេត្រូវទទួលសញ្ញាបត្រហ្នឹងក៏ម៉ាក់របស់គេមិនបានទៅចូលរួមដែរក្រោយមកទៀតម៉ាក់របស់គេហ្នឹងក៏បានលែងលះជាមួយនឹងលោកពូលីហើយពួកគេទាំងពីរនាក់ហ្នឹងក៏បានរើចេញពីផ្ទះចាស់ហ្នឹងហើយបើទោះបីជារឿងរ៉ាវទាំងអស់ហ្នឹងគឺវាបានកន្លងហួសយូរទៅច្រើនឆ្នាំហើយក៏ប៉ែសាគេមិនអាចបំភ្លេចនៅរូបភាពដ៏អាក្រក់ដ៏ឈឺចាប់មួយហ្នឹងបានទេហើយសាហឹងហ្នឹងនៅពេលដែលគេបានស្ដាប់រឿងរ៉ាវរបស់ប៉ែសាហើយគេក៏បានក្តៅក្តួលដែរគេក៏បានកាត់ដែររបស់ប៉ែសាជាប់ហើយប៉ែសាហ្នឹងក៏បានបន្តនិយាយទៀតថាគេក៏ចង់មានតំណងស្នេហាដោយគេឯងជាធម្មតាដូចគេឯងដែរប៉ុន្តែសូម្បីតែការកាន់ដៃគ្នាសូម្បីតែឱបគ្នាក៏គេធ្វើមិនបានប៉ែសានិយាយរឿងនឹងចប់ហើយប៉ែសាក៏បានសួរសាហឹងថាបន្ទាប់ពីសាហឹងនឹងបានដឹងរឿងរបស់គេហើយតើសាហឹងនឹងចាក់ចែងពីគេឬមួយក៏អត់សាហឹងគេក៏បានឱបប៉ែសារួចក៏ឆ្លើយតបជាមួយនឹងប៉ែសាថាគេមិនទៅណាទេសាហឹងច្បាស់ជាចោទចិត្តជាមួយនឹងប៉ែសាបន្ទាប់ពីបានដឹងរឿងរ៉ាវដ៏កំសត់របស់ប៉ែសាហើយឲ្យគេនឹងចាក់ចែងពីប៉ែសាមិនទៅដូច្នេះហើយបន្ទាប់មកសាហឹងនឹងក៏បានមកជួបជាមួយនឹងម៉ាក់របស់ប៉ែសាគឺម៉ាក់របស់ប៉ែសានឹងគាត់មានការទុកចិត្តទៅលើសាហឹងនៅពេលដែលសាហឹងបានរំលឹកទៅដល់រឿងហេតុដែលបានកើតឡើងនៅក្នុងឆ្នាំនោះគាត់ក៏បាននិយាយការពិតថានៅក្នុងឆ្នាំនោះគឺគាត់បានពិចារណាថានឹងហៅប៉ូលីសមកចាប់អតីតប្តីរបស់គាត់ដែរហើយត្រង់កន្លែងនេះក៏អេដមីនមិនទាន់ច្បាស់ថាម៉ាក់របស់ប៉ែសានឹងគាត់បានហៅប៉ូលីសនឹងមកចាប់អតីតប្តីរបស់គាត់ឬមួយក៏អត់ទេព្រោះថាគាត់មិនហ៊ាននិយាយរឿងនោះក៏ដូចជាលួងលោមប៉ែសាអីហ្នឹងដែរសារតែប៉ែសានៅក្មេងពេកគាត់ខ្លាចថាការណាតែគាត់បាននិយាយទៅលើរឿងនោះម្ដងទៀតធ្វើឲ្យប៉ែសានឹងដកជាប់នៅរឿងរ៉ាវអាក្រក់ទាំងអស់នោះអញ្ចឹងទៅគាត់ក៏បានសម្រេចចិត្តថាមិននិយាយរឿងនោះចំពោះប៉ែសាតែក៏បានធ្វើឲ្យតំណងរបស់ពួកគាត់ទាំងពីរនាក់ហ្នឹងក៏បានដាច់ឆ្ងាយពីគ្នាសាហឹងក៏បាននិយាយរឿងមួយទៀតដែលប៉ែសានឹងក៏បានរំលឹកប្រាប់គេដែរថានៅក្នុងឆ្នាំហ្នឹងនៅពេលដែលប៉ែសានឹងត្រូវទទួលសញ្ញាបត្រគេសង្ឃឹមថាម៉ាក់របស់ប៉ែសានឹងគឺនឹងទៅចូលរួមនៅក្នុងពិធីទទួលសញ្ញាបត្ររបស់គេនិយាយដល់រឿងហ្នឹងម៉ាក់របស់ប៉ែសាក៏បានប្រាប់ថាគឺគាត់បានទៅតាអញ្ចឹងគាត់ថែមតែមានរូបថតរបស់ប៉ែសាកាលពីពេលដែលទទួលសញ្ញាបត្រនឹងទៀតគឺនៅពេលហ្នឹងគាត់ចេញពីធ្វើការយឺតពេកអញ្ចឹងគាត់ទៅដល់ហ្នឹងក៏ប៉ែសានឹងបានឡើងលើឆាកដើម្បីទទួលសញ្ញាបត្របាត់ហើយម៉ាក់របស់ប៉ែសាក៏ថែមទាំងបន្ទោខ្លួនឯងទៀតថាពេលហ្នឹងគាត់មិនបានធ្វើជាម្ដាយល្អនៅពេលដែលប៉ែសាត្រូវការការមើលថែពីគាត់ហ្នឹងគឺគាត់មិនសូវមានពេលវេលាផ្ដល់ឲ្យប៉ែសាប្រហែលទេដូច្នេះហើយឥឡូវហ្នឹងក៏គាត់មានរឿងមួយឲ្យសាហឹងនឹងជួយគាត់គឺគាត់រត់ចង់ផ្ញើពាក្យសុំទោសទៅកាន់ប៉ែសាតាមរយៈសាហឹងហើយចឹងទៅសាហឹងនឹងក៏បានពោមនោមនៅពាក្យពេចដែលគេបាននិយាយជាមួយនឹងម៉ាក់ប៉ែសាក៏ដូចជាការពិតទាំងឡាយហ្នឹងមកឲ្យប៉ែសាបានដឹងបូរួមជាមួយនឹងការសុំទោសដែលម៉ាក់របស់ប៉ែសាហ្នឹងគាត់បានផ្ញើតាមរយៈសាហឹងមកចឹងប៉ែសាគេក៏បានអរគុណចំពោះសាហឹងដែលបានជួយគេនៅក្នុងរឿងមួយនោះហើយសាហឹងនឹងក៏បានចាប់អារម្មណ៍យកចិត្តទុកដាក់មើលថែប៉ែសាមែនតើណាតែគេខ្លាចថាប៉ែសាហ្នឹងគឺរងារដោយសារតែខ្យល់សមុទ្រចឹងគេក៏បានដោះអាយក្រៅរបស់គេហ្នឹងពេលឲ្យប៉ែសាទៅប៉ែសាដែលទទួលបានការមើលថែបែបហ្នឹងពីសាហឹងគេក៏បានថែសាហឹងមួយទៅប៉ុន្តែសាហឹងនឹងក៏បានបន្តថែប៉ែសាជាបន្តទៀតស្នេហាគេទាំងពីរនាក់ហ្នឹងគឺថាកាន់តែមុតជ្រៅទៅហើយមិនដឹងថាសាហឹងនឹងគិតម៉េចចំពោះប៉ែសាទៀតទេឥឡូវយើងងាកមកមើលស្រីសាសានលើម្ដងដែលសានលើថ្ងៃហ្នឹងគេចូលក្លឹបទីរ៉ៃហើយក្រោយតែសានលើហ្នឹងបានដល់កន្លែងគួយភ្លាមមកប្រោះប្រោះនៅជុំវិញហ្នឹងនាំគ្នាសុំអេតវីឆារបស់សានលើឡើងពេញហ្នឹងហើយតែគេស្អីស្អាតតែសានលើហ្នឹងគេមិនសូវខ្វល់ប៉ុន្មានទេឯតនចានឹងស្រាប់តែស្រីហៅសានលើថាជិះប្រពន្ធសម្លាញ់ទៅអញ្ចឹងទៅប្រោះប្រោះពីម្នាក់ហ្នឹងក៏នាំគ្នាដើរចេញពីសានលើទៅដោយសារតែប្តីគេមកហើយហ្នឹងសានលើគេឡើងហួចចិត្តជាមួយនឹងតនចាតែតនចាគេធ្វើអញ្ចឹងគេចង់ជួយសានលើកុំឲ្យនរណាគេមកញាញាជាមួយសានលើហ្នឹងឯងហើយតនចាហ្នឹងគេក៏បានសួរនាំសានលើថាកាលពីលោកមុនសានលើថានឹងផ្ដល់ឱកាសឲ្យគេគិតមិនវិញឥឡូវសានលើគឺគេមិនទាន់បានបើកឱកាសឲ្យតនចាឯណាអញ្ចឹងហើយគេថាចាំមើលលើកដឹងថាតើតនចាហ្នឹងគឺផឹកឈ្នះគេឬមួយក៏អត់ហើយសាររឿងរបស់យើងហ្នឹងក៏បានត្រឡប់មកមើលប៉ែសាជាមួយសាហឹងវិញដែលប៉ែសាហ្នឹងគេក៏បានសួរនាំសាហឹងសារសាហឹងហ្នឹងគឺនៅក្មេងទេប៉ុន្តែសាហឹងចេះមើលថែចេះ take care គេបានល្អអញ្ចឹងចង់ដឹងថានរណាគេគឺជាអ្នកបរិញ្ញាសាហឹងពីការ take care អីទាំងអស់ហ្នឹងអញ្ចឹងសាហឹងគេក៏បានថាគឺជាបងប្រុសរបស់គេហើយប៉ែសាហ្នឹងគេក
៏បាននិយាយលេងសមានថាគឺជាមិត្តស្រីចាស់របស់សាហឹងជាអ្នកបង្រៀនតែពេលសម្ដីរបស់ប៉ែសាហ្នឹងក៏បានធ្វើឲ្យសាហឹងចាប់អារម្មណ៍ឃើញថាគឺគេបានរំលឹករឿងរ៉ាវរបស់បងប្រុសរបស់គេតែប៉ែសាបានជាមិនចាប់អារម្មណ៍ចឹងទៅគេក៏បានគិតថាតើប៉ែសាហ្នឹងគឺជាអ្នកស្រីហ្នឹងឬមួយក៏អត់បន្តមកទៀតសាហឹងហ្នឹងគឺបានកិច្ចយសឃើញបងប្រុសរបស់គេហ្នឹងបានធ្លាក់ចូលទៅក្នុងទឹកសមុទ្រនៃសាតិកាបលៃលេងជាមួយនឹងគេហើយមូលហេតុហ្នឹងឯងទៅធ្វើឲ្យប៉ារបស់គេហ្នឹងបន្តគេជាខ្លាំងរួចសាហឹងក៏បានភ្ញាក់ពីសបនអាក្រក់មួយហ្នឹងឯងទាំងភ័យញាប់ញ័របន្តពីហ្នឹងសាហឹងគេក៏បានយកសភើកំណត់ហេតុរបស់បងប្រុសគេនឹងយកមកបើកមើលតែបងប្រុសរបស់គេគឺបានសរសេរអ្វីគ្រប់យ៉ាងនៅក្នុងសភើកំណត់ហេតុហ្នឹងពាក់ព័ន្ធជាមួយនឹងមនុស្សស្រីដែលបងប្រុសរបស់គេនឹងបានឆ្លាញ់ហើយសាហឹងនឹងគេក៏បានបើកមើលមួយទពាន់ម្ដងមួយទពាន់ម្ដងការនិយាយរបស់បងប្រុសរបស់គេនឹងគឺថាដូចអ្វីដែលប៉ាសាកំពុងតែមានចង់ទាំងក្លិនសក់ទាំងក្លិនខ្លួនរួមទាំងការចូលចិត្តញ៉ាំអាហារការចូលចិត្តញ៉ាំទឹកដោះគោឲ្យនឹងគឺដូចជាមួយនឹងអ្នកស្រីដែលបងប្រុសរបស់គេនឹងបានសរសេររៀបរាប់នឹងខ្លាំងមែនតើអ្វីដែលសំខាន់មួយទៀតនៅលើរូបគំនូរបងប្រុសរបស់សាហឹងនឹងគឺមានហត្ថលេខារបស់ប៉ាសាហត្ថលេខាមួយហ្នឹងគឺសាហឹងគេបានឃើញដោយផ្ទាល់ភ្នែកថាគឺជាហត្ថលេខារបស់ប៉ាសាពិតមែនសាហឹងមើលរូបគំនូររបស់បងប្រុសគេបណ្ដាសត្វទឹកភ្នែកបណ្ដារួចក៏បាននិយាយថាហេតុអីក៏ម្នាក់ដែលបានសម្លាប់បងប្រុសរបស់គេហ្នឹងគឺជាប៉ាសាដោយការដែលយករឿងឈឺចាប់ហ្នឹងយកមកដាក់នៅក្នុងខួរម្ដងទៀតក៏ធ្វើឲ្យសាហឹងហ្នឹងគ្មានស្មារតីនៅក្នុងការធ្វើការទេប៉ាសាឃើញអញ្ចឹងគេក៏បានសួរនាំសាហឹងថាសាហឹងហ្នឹងមានបញ្ហាអីមែនឬសារទឹកមុខមើលទៅដូចជាតែកំពុងមានទុកអញ្ចឹងណាតែសាហឹងហ្នឹងគេមិនព្រមប្រាប់ទេគេថាមានរឿងអីទេអញ្ចឹងទៅដោយសារតែប៉ាសាគឺត្រូវចេញទៅប្រជុំនៅខាងក្រៅគេក៏បានបង្កលនៅ flash មួយដែលជាការ design final របស់គេឬមួយក៏គេហៅថា product ថ្មីដែលគេនឹងត្រៀមចាញ់ណាបង្កលឲ្យសាហឹងហ្នឹងធ្វើការត្រួតពិនិត្យមើលទៅខៃលោមានកំហុសឆ្គងអីប្រាប់គេមកវិញសាហឹងដំបូងឡើយគេមិនចង់ទទួលទេដោយសារតែនេះគឺជាការងារសំខាន់របស់ប៉ាសាតែប៉ាសាហ្នឹងគេទុកចិត្តលើសាហឹងអញ្ចឹងទៅប៉ាសាហ្នឹងក៏បង្កល flash ហ្នឹងឲ្យសាហឹងទៅហើយគេក៏បានចេញទៅប្រជុំបានឲ្យសាហឹងបន្តពីទទួលបាននៅការងាររបស់ប៉ាសាហើយគឺគេក៏មកជួយជាមួយនឹងតនចាតែសាហឹងហ្នឹងគេមានកំណត់ថាទាំងអស់នេះគឺជាការ design របស់ប៉ាសាបើមិនជាការ design ហ្នឹងត្រូវបាយធ្លីទៅគឺការងាររបស់ប៉ាសាទាំងអស់ហ្នឹងត្រូវខ្ទេចខ្ទីហើយអញ្ចឹងទៅបានន័យថាគឺគេនឹងអាចបំផ្លាញប៉ាសាបានតែទឹកមុខរបស់សាហឹងហ្នឹងគឺថាចម្លែកតែបងឡើយគឺទឹកមុខរបស់គេខោខើពពេញទៅដោយគំនុំមិនចង់បំផ្លាញប៉ាសាទេតែបន្ទាប់មកបាយជាទម្លាក់ទឹកមុខចោលដោយរបៀបថាគេមិនដាច់ចិត្តឯតនចាក៏ចេះតែនិយាយថាគេដឹងថាសាហឹងហ្នឹងគឺបានផ្លាប់ដោអារម្មណ៍ខ្លួនឯងចំពោះប៉ាសាគេដឹងថាសាហឹងហ្នឹងគឺស្រឡាញ់ប៉ាសាយើចង់និយាយឡើយហ្នឹងសាហឹងគេក៏ឲ្យតនចាឆាប់យក flash ហ្នឹងយកទៅមុនគេធ្វើការផ្លាប់ដោចាដូច្នេះតនចាហ្នឹងក៏បានយក flash ហ្នឹងមកម៉ែមកធ្វើការងាររបស់គេគឺតនចាហ្នឹងកំពុងតែធ្វើការសរសេរ email ហើយនៅពេលហ្នឹងសាងលឺហ្នឹងគេក៏បានចូលដល់ក្នុងបារហ្នឹងក៏សួរតនចាហ្នឹងធ្វើការងារដល់ក្នុងបារទៀតតនចាក៏មិនបាននិយាយពីរឿងការងារដែលគេកំពុងតែរវល់នឹងដែរគេប្រាប់ឲ្យសាងលឺហ្នឹងគឺចាំគេបន្តិចទៅគេបង្ហើយការងារសិនឯសាងលឺហ្នឹងរងចាំបានតែម្លេះគេក៏ចង់ចាក់ចាស់អញ្ចឹងតនចាហ្នឹងគេក៏បានឲ្យឈប់សិនរួចក៏និយាយរឿងដដែលទៀតហើយខៃថាសាងលឺហ្នឹងគឺថានឹងផ្ដោតឲកាសឲ្យគេឲ្យកំថាសាងលឺហ្នឹងចង់បោកប្រាស់គេតនចារដ្ឋាជួបសាងលឺគឺថាដឹងឲ្យយកលេសមួយហ្នឹងយកមកកម្រាមសាងលឺឲ្យដែលសាងលឺហ្នឹងធ្លាប់និយាយថាគឺនឹងផ្ដោតឲកាសឲ្យតនចាអញ្ចឹងអញ្ចឹងតសាងលឺហ្នឹងគេក៏មិនបាននិយាយអ្វីដែរគឺគេគ្រាន់តែញញឹមដាក់តនចារួចក៏បន្តរងចាំការបង្ហើយការងាររបស់តនចាទៅតនចាគេក៏បានធ្វើការងាររបស់គេរួចរាល់គេក៏បានផ្ញើអ៊ីមែលហ្នឹងទៅឯសាហឹងនេះវិញនៅម្នាក់ឯងសោកសៅហ្នឹងគេក៏បាននឹកឃើញនៅរឿងរ៉ាវអនុស្សាវរីយ៍របស់គេជាមួយនឹងប៉ាសាដូច្នេះហើយគេមិនដាច់ចិត្តធ្វើបាបប៉ាសាទេគេក៏បានខំតាក់តងមកតនចាហើយតនចាហ្នឹងមានតលឺទូរស័ព្ទការខលហៅរបស់សាហឹងឯណាគឺគេកំពុងតែរវល់និយាយគ្នាជាមួយសានលឺហើយការសន្ទនារបស់ពួកគេទាំងពីរនាក់ហ្នឹងក៏មិនមានអ្វីពិសេសដែរគ្រាន់តែតនចាហ្នឹងគឺគេបាននិយាយរឿងកំ្លែងឯសានលឺនឹងស្ដាប់អញ្ចឹងណាហើយសាហឹងដែលសារតែគេហ្នឹងគឺមិនអាចតាក់តងតនចាបានអញ្ចឹងបានន័យថាការងារដែលគេបានឲ្យតនចាហ្នឹងធ្វើគឺបានធ្វើរួចរាល់អញ្ចឹងទៅសាហឹងគឺថាមានការសោកស្ដាយខ្លាំងមែនទែនគេក៏បានមកអอฟហ្វិសរបស់ប៉ាសាគឺថាកំពុងតែអង្គុយស្ងោចស្ងាត់តែម្នាក់ឯងស្របពេលហ្នឹងសានលឺហ្នឹងគេក៏បានចូលទៅក្នុងអอฟហ្វិសរបស់ប៉ាសាដែរហើយគេមិនបានចាប់អារម្មណ៍ថាសាហឹងនៅនឹងទេតោះតែគេដឹងថាសាហឹងនៅនឹងក៏ធ្វើឲ្យគេហ្នឹងឡើងភ័យលួចបលឹងហ្មងមកនៅស្ងាត់ស្ងាត់បែបហ្នឹងប៉ុន្តែសាហឹងហ្នឹងគេក៏បានសួរនាំសានលឺថានៅក្នុងក្រុមហ៊ុនហ្នឹងគឺមានបញ្ហាអីអត់សានលឺក៏ប្រាប់ថាអត់មានបញ្ហាអីទេប៉ុន្តែគេក៏ឆ្ងល់ថាហេតុអីក៏សាហឹងហ្នឹងសួររឿងហ្នឹងអញ្ចឹងសាហឹងគេមិននិយាយតាមត្រង់គេគ្រាន់តែសួរធម្មតាទេរួចសានលឺគេក៏ប្រាប់ឲ្យសាហឹងហ្នឹងទិញអីយកឲ្យប៉ាសាញ៉ាំបន្តិចទៅដោយសារតែការប្រជុំហ្នឹងគឺប្រជុំមួយថ្ងៃវល់ល្ងាចប្រហែលជាប៉ាសាហ្នឹងមិនតបបានញ៉ាំអីទេតែសាងលឺហ្នឹងក៏បានប្រាប់សាហឹងថាឈប់ទិញទៅដកគោឲ្យប៉ាសាញ៉ាំទៀតព្រោះអីប៉ាសាលាក់ស៊ីជាមួយនឹងទឹកដកគោហើយនេះសាហឹងគេទៅដឹងទេថាប៉ាសាហ្នឹងមិនអាចញ៉ាំទៅដកគោបានសាងលឺក៏បន្តនិយាយទៀតថាប៉ាសាគឺមិនដែលញ៉ាំទៅដកគោសោះតែម្ដងហើយនៅពេលដែលសាហឹងហ្នឹងបានរៀបចំមហាពេលព្រឹកសម្រាប់ប៉ាសាមានទឹកដកគោឲ្យប៉ាសាញ៉ាំហ្នឹងប៉ាសាគេមិនដាច់ចិត្តនៅក្នុងការបដិសេធជាមួយសាហឹងទៅគេព្រមញ៉ាំទឹកដកគោហ្នឹងទាំងពីរលើអញ្ចឹងទៅក៏ធ្វើឲ្យប៉ាសាហ្នឹងគឺអាលែកស៊ីហើយគេគឺជាអ្នកទិញថ្នាំអាលែកស៊ីឲ្យប៉ាសាតោះតែសាហឹងបានដឹងការពិតបែបហ្នឹងហើយសាហឹងហ្នឹងក៏បានបញ្ញាមកស្វែងរកកំណត់ហេតុរបស់បងប្រុសគេដោយបានបើកមើលទៅគឺបងប្រុសរបស់គេពិតជាបានសរសេរមែនថាម្នាក់ស្រីដែលបងប្រុសគេស្រឡាញ់ហ្នឹងចូលចិត្តញ៉ាំទឹកដោះគោណាស់អញ្ចឹងការពិតអាចថាប៉ាសាហ្នឹងគឺមិនមែនជាម្នាក់ស្រីដែលបាននៅក្បែរបងប្រុសរបស់សាហឹងក៏ដូចជាបានសម្លាប់បងប្រុសរបស់សាហឹងទេហើយនៅពេលហ្នឹងក៏សានលឺហ្នឹងស្រាប់តែខលមកសាហឹងដែលបានប្រាប់ថាប៉ាសាហ្នឹងគឺមាន
គ្រោះថ្នាក់អីសាហឹងលើបែបហ្នឹងហើយគេក៏បានប្រញាប់ហូតមហោប៉ែសាដល់ហាងរបស់ប៉ែសាប៉ុន្តែឃើញប៉ែសាដូចអត់មានអីផងអញ្ចឹងសាហឹងគេក៏បានបាត់មាត់បាត់កទៅប៉ែសាហ្នឹងក៏ចាប់អារម្មណ៍ឃើញសាហឹងហ្នឹងមានបញ្ហាអីមែនមើលទៅឡើងបាច់ញើសចូលខ្លួនសាហឹងក៏ឆ្លើយថាអត់មានរឿងអីទេប៉ុន្តែក្នុងចិត្តរបស់សាហឹងដោយសារតែឃើញប៉ែសាដូចជាមិនទាន់មានបញ្ហាអីគេក៏បានគិតថាប្រហែលជាតន់ចៅហ្នឹងគឺមិនទាន់បានផ្ញើអ៊ីមែលនៃការដេសាញរបស់ប៉ែសាចេញទៅខាងក្រៅទេតែយ៉ាងណាក៏សាហឹងហ្នឹងគេនៅតែបារម្ភពីប៉ែសាដែរកាន់តែរបស់ប៉ែសាដែរក្តីបារម្ភណាស់អត់ខ្វល់ថាគឺមានបុគ្គលិកអីនៅជុំវិញហ្នឹងទេតែរឿងហេតុមួយហ្នឹងវាត្រូវតែកាត់ឡើងដដែលសានលើហ្នឹងគេក៏បានយកដំណឹងអាក្រក់មួយហ្នឹងមកប្រាប់ប៉ែសាពួកគេបានសង្ស័យថាក្រុមហ៊ុន Favor ហ្នឹងគឺបានកូពីនៃការដេសាញរបស់ប៉ែសាដោយសារតែការដេសាញរបស់ពួកគេគឺចេញមកដោយជាមួយនឹងការដេសាញរបស់ប៉ែសាតែម្ដងហើយពួកគេក៏បានធ្វើការប្រកាសនៅ project មួយហ្នឹងមុនប៉ែសាអញ្ចឹងបើសិនជាប៉ែសាទៅតវ៉ាថានោះគឺជាការដេសាញរបស់ប៉ែសាក៏មិនអាចកើតដែរហើយវាក៏បានន័យថាប៉ែសាហ្នឹងនឹងខ្លាចតែជាអ្នកដែលចម្លងមកពីខាងក្រុមហ៊ុន Favor ហ្នឹងទៅវិញហើយចាំមើលថារឿងរ៉ាវមួយនេះគឺពាក់ព័ន្ធជាមួយនឹងសាហឹងឬមួយក៏អត់ទេព្រោះអីសាហឹងគឺថាកំពុងតែអោនមុខចុះហ្នឹងណាអត់មានពាក្យពេចន៍អីនិយាយជាមួយនឹងប៉ែសាទេស្របពេលហ្នឹងស្រាប់តែដៃគូសហការរបស់ប៉ែសាហ្នឹងក៏នាំគ្នាមកស្រែកហៅប៉ែសាឲ្យចេញមកទទួលខុសត្រូវទៅលើរឿងមួយហ្នឹងគឺពួកគេចង់ផ្ដាច់កងត្រាចោលរសារតែការឆ្នៃម៉ូតអីហ្នឹងគឺវាចេញមកកូពីដោយរបស់គេអញ្ចឹងណាប៉ែសាគេមិនបានគេចវេះពីបញ្ហាមួយហ្នឹងទេគេក៏បានចេញមកតតាំងជាមួយនឹងដៃគូសហការរបស់គេដែលនិយាយពីហេតុផលប៉ុន្តែពួកគេទាំងអស់ហ្នឹងគឺមិនទាន់ជឿទៅលើប៉ែសាទេអញ្ចឹងប៉ែសាក៏បានសួរចំពោះលោកវ៉ាងតើលោកវ៉ាងហ្នឹងមានការជឿជាក់លើគេឬអត់ព្រោះអី process ទាំងអស់នៅក្នុងការ design project ថ្មីហ្នឹងគឺលោកវ៉ាងជាអ្នកតាមដានជាមួយនឹងគេអញ្ចឹងគួរតែលោកវ៉ាងដឹងឲ្យពីការងាររបស់គេអញ្ចឹងលោកវ៉ាងគាត់ក៏រៀងស្ទាក់ស្ទើរដែរព្រោះអីគាត់នៅក្នុង process ហ្នឹងជាមួយនឹងប៉ែសារហូតមកអញ្ចឹងប៉ែសាក៏បានបន្តនិយាយទៀតថាអ្នកដែលនៅពីក្រោយខ្នងរឿងចំពោះការ copy នៅការ design មួយនេះគេមិនដឹងថាចេតនាទេប៉ុន្តែម្នាក់ហ្នឹងច្បាស់ជាមិនមានបំណងល្អទេដូច្នេះបន្តពីប៉ែសាបាននិយាយនៅពាក្យពេចន៍មួយនឹងហើយប៉ែសាគេក៏បានអោនសំទោសទៅកាន់អ្នកគ្រប់គ្នាហើយប៉ែសាគេក៏សន្យាថាគឺគេនឹងស្វែងរកការពិតមួយនេះឲ្យឃើញនិងបង្ហាញឲ្យអ្នកគ្រប់គ្នាបានដឹងឲ្យច្បាស់ជាងនោះក្រោយពីប៉ែសាបាននិយាយបែបហ្នឹងហើយគឺលោកវ៉ាងនឹងជាអ្នកជឿជាក់ទៅលើប៉ែសាមុនគេគាត់ក៏ប្រាប់ឲ្យអ្នកទាំងអស់គ្នានឹងគឺផ្ដល់ឱកាសឲ្យប៉ែសាក៏ដូចជាទុកចិត្តទៅលើប៉ែសាម្ដងទៅអញ្ចឹងហើយពួកគេនឹងក៏ព្រមអូខេទៅតាមលោកវ៉ាងក៏យកព្រមនៅក្នុងការផ្ដល់ឱកាសឲ្យប៉ែសាម្ដងទៀតឯសាហឹងវិញបន្តពីហ្នឹងគេក៏បានបញ្ជូនជាមួយនឹងតនចាតនចាក៏បានប្រាប់ចំពោះរឿងការផ្ញើអ៊ីមែលហ្នឹងគឺគេផ្ញើទៅខុសអាស័យដ្ឋានអញ្ចឹងគេមិនអាចផ្ញើអ៊ីមែលហ្នឹងចេញទៅបានទេក៏បានន័យថាការឌីហ្សាញរបស់ប៉ែសាហ្នឹងគឺសាហឹងមិនទាន់បានបញ្ជូនឲ្យទៅក្រុមហ៊ុនដែលគេចង់មានគោលបំណងនៅក្នុងការបញ្ជូនទៅឯងអញ្ចឹងបានន័យថាការលេចធ្លាយនៃការឌីហ្សាញរបស់ប៉ែសាហ្នឹងគឺច្បាស់ជាមានអ្នកដតីហ្នឹងគឺជាអ្នកលួចការឌីហ្សាញរបស់ប៉ែសាម្នាក់ហ្នឹងអាចគឺជាម្នាក់ដែលនៅក្នុងក្រុមហ៊ុនរបស់ប៉ែសាហ្នឹងឯងហើយសាហឹងគេក៏បាននិយាយរឿងមួយទៀតប្រាប់ឲ្យតនចៅបានដឹងថាប៉ែសាហ្នឹងគឺមិនចូលចិត្តទៅដល់កោទេប៉ុន្តែម្នាក់ស្រីដែលបងប្រុសរបស់គេបានសរសេរនៅក្នុងសៀវភៅកំណត់ហេតុហ្នឹងគឺម្នាក់ស្រីហ្នឹងចូលចិត្តញ៉ាំទៅដល់កោខ្លាំងណាស់ក៏បានន័យថាគឺពួកគេហ្នឹងបានសង្ស័យទៅលើប៉ែសាខុសហើយប៉ែសាមិនមែនជាមនុស្សស្រីដែលបានសម្លាប់បងប្រុសគេទេដូច្នេះហើយមានតែពួកគេហ្នឹងគឺថាជួយប៉ែសាវិញណាជួយដោះស្រាយបញ្ហាដែលប៉ែសាកំពុងជួបប្រទះហ្នឹងចេញពីហ្នឹងមកសាហឹងហ្នឹងគេក៏មកប្រជុំជាមួយនឹងប៉ែសាម្ដងប៉ែសាហ្នឹងគេកំពុងនិយាយគ្នាជាមួយនឹងសានលើការចម្លងម៉ូតរបស់ក្រុមហ៊ុន Favor ហ្នឹងគឺมันអាចចម្លងម៉ូតពីគេក្នុងរយៈពេលខ្លីអញ្ចឹងបានទេបានន័យថាគឺក្រុមហ៊ុន Favor ហ្នឹងបានលួចតាំងពី process នៃការចេញប្លង់ការ design របស់គេមកម៉េចហ៎ហើយសាហឹងហ្នឹងគេក៏បានបញ្ចេញមតិយោបល់បន្តិចទៅថាក្រុមហ៊ុនហ្នឹងគឺច្បាស់ជាបានត្រៀមនៅគ្រឿងឧបករណ៍ឬមួយក៏កណាត់អីហ្នឹងត្រៀមទុកនៅក្នុងការចម្លងតាមម៉ូតរបស់ប៉ែសាហើយប៉ុន្តែអ្វីដែលសំខាន់ឥឡូវហ្នឹងប៉ែសាហ្នឹងគេក៏ចង់ទៅលួចមើលថាហាងមួយហ្នឹងបាន copy នៅ style អ្វីខ្លះពីការ design របស់គេដូច្នេះហើយសាហឹងជាមួយនឹងប៉ែសាហ្នឹងក៏បានបន្លំខ្លួនធ្វើជាភ្ញៀវចូលទៅទិញអីវ៉ាន់នៅក្នុងហាងដែលពួកគេបាន copy នៅសម្លៀកបំពាក់របស់ប៉ែសាហ្នឹងតែយើងចាប់អារម្មណ៍ឃើញថាការតបតែងខ្លួនរបស់សាហឹងជាមួយនឹងប៉ែសាហ្នឹងគឺថា fashion ខ្លាំងមែនទែនណាគ្មាននរណាគេចំណាំពួកគេទាំងពីរអ្នកនឹងបានទេពួកគេទាំងពីរអ្នកហ្នឹងក៏បានចាប់ដើមចូលទៅក្នុងហាងលក់សម្លៀកបំពាក់ហ្នឹងរួចប៉ែសាហ្នឹងគេក៏បានដើរថតម៉ូដដែលពួកគេតាំងលក់ហ្នឹងក៏ដូចជាសាច់ភ្លីការ design កណាត់អីហ្នឹងដើម្បីចង់បញ្ជាក់ថាវាដូចគ្នាឬមួយក៏អត់វាដូចកន្លែងណាអីអញ្ចឹងទៅប៉ែសាហ្នឹងក៏បិញអ្នកលក់នៅក្នុងហាងហ្នឹងចាប់បានទេពួកអីចម្លែកណាចូលមកមើលសម្លៀកបំពាក់តែគិតតែពីថតរូបរហូតអញ្ចឹងប៉ែសាក៏សម្ដែងជាមួយសាហឹងធ្វើជាគូស្នេហ៍ដែលផ្អែមល្ហែមកំពុងកលោសម្លៀកបំពាក់មួយគ្នាអញ្ចឹងណាក៏តែអ្នកលក់នឹងមិនបានចាប់អារម្មណ៍ប៉ែសាក៏បានបន្តថតរូបជាបន្តទៀតបន្ទាប់ពីការផ្ទៀងផ្ទាត់ហើយហាងហ្នឹងគឺថាពិតជាបានកូពីនៅគេហៅថាម៉ូតរបស់ពួកគេមែនប៉ុន្តែគ្រាន់តែថាការច្នៃអីហ្នឹងគឺវាមិនបានល្អដោយស្ប៉ែសាទេហើយប៉ែសាហ្នឹងគេក៏បានដឹងថាជាអ្នកណាហើយគឺជាម្នាក់ដែលមានឈ្មោះថាសាវលីងប្រហែលជាបុគ្គលិករបស់គេឬមួយក៏យ៉ាងម៉េចទេព្រោះអីម្នាក់ហ្នឹងគឺនៅ process ជាមួយនឹងប៉ែសាក៏ដូចជាបានទៅហងចាក់ជាមួយនឹងប៉ែសាមានតែម្នាក់ហ្នឹងទេដែលនៅក្បែរប៉ែសារហូតតែមួយទៀតគ្រួសាររបស់ម្នាក់ហ្នឹងក៏មានបញ្ហាដែរមិនសូវធូរធារហើយបងប្រុសរបស់ម្នាក់ហ្នឹងក៏ធ្វើការជាកម្មករសំណង់អីចឹងក៏មានបញ្ហាមានរបួសជើងដូច្នេះហើយប្រហែលជាម្នាក់សាវលីងហ្នឹងគឺបានទទួលលុយពីនរណាម្នាក់ឲ្យមកលួចការ design របស់គេបែបហ្នឹងក៏ដឹងចឹងទៅសានលកហ្នឹងគេក៏ចង់រសើបរឿងហ្នឹងក៏ប៉ុន្តែសាហឹងគេថាចាំគេជាអ្នកធ្វើគេចង់រសើបក៏ដូចជាជួបជាមួយនឹងម្នាក់ហ្នឹងអីចឹងណាហើយយើងក៏មិនទាន់ដឹងថាត្រង់ចំណុចហ្នឹងវាទៅជាយ៉ាងណាដែរដោយសារតែសាច់រឿងនៅក្នុងភាគនេះក៏ slash តែប៉ុណ្្នឹងដែរអញ្ចឹងហើយយើងចាំជួបគ្នាជាមួយ admin ម្ដងទៀតនៅក្នុងភាគក្រោយទាំងអស់គ្នាអរគុណច្រើនជម្រាបលាបាយបាយ